Sao vậy chúng mới fan á? Sao vậy chúng mới nè? Má hai. Má hai má hai. Tụi anh kia là nâng cầu bỏ nhóm của bông ta riêng trong cái áo để nhóm đặt mà bị thay cho ra mình tên. Hơi chúng mình nhóm hồ bê lại chạy ở thọc phèn nhóm cái áo nhóm tối để nhóm đặt mà bị thay nơi thang thay ạ bông. Chọn cái lắng à bông ôn. Chọn cái lắng à thọc phèn nhóm triêm cái áo nhóm tối mong. Ai lại kể mấy mình ạ. Ất đang miên hồn. Ơ nhưng con khơi ba chấm rá nó khơi nó chết ba kê à? Ừ. À đã score này con. Ờ tắt bom là mình đây hiện bạn. Ồ ok. Chết bom. Ồ ồ ok. Ừ chính ngắn ạ. Chấm riêng xu ចំរៀបសួរចំរៀបសួរបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាចំរៀបសួរចាំមកជិះធ្វើការសៀឲ្យម្នាក់3សៀ3សៀផងបងសម្លាញ់សំណប់ចិត្តណាអូយដែលចាំមើលមកមីឡាយម៉ាយម៉ាយម៉ាយមានអីដែលចង់ឲ្យអ្នកគ្នាជួយខរីខមមិនតិចហើយចង់យកជួយយកបិទកាត់ព្រោះខ្ញុំអត់ស្គាល់ហើយនេះក៏អរ៉ៃស្គាល់អីចឹងណាចំរៀបសួរចំរៀបសួរសុំកៅអៅខ្លះមកចែអូច្រើនណាស់អូនតែកំពុងរៀបឲ្យវាមានរបៀបសិនរបស់វាមានរបៀបរបបសិនពើប្រឡងមកយើងស្រួលចែកស្រួលផ្ដោតឲ្យចឹងណាអូនយ៉ាចែកឈុតទៅវត្តអូចង់អានឈុតទៅវត្តដោយសារចិត្តខ្ញុំមែនអូនឈុតទៅវត្តលូត្រាតែសុស្ដីបងសុស្ដីអត់ឲ្យជិះធ្វើការសៀខ្ញុំម្នាក់មួយសិនបេះដូងមករៀងយប់ជ្រៅតិចអីអូន9 អឺខ្ញុំអត់ដឹងដែរបងពូមិញហ្នឹងចំរានខតមិញលេងតិចធម្មឡៃគាត់ខមកអូតំអាប់បើអានអត់តន់សំតោហាឌីប៉ាតេតោតាណាអូហ្នឹងក៏អីនេះផងផងតែខ្លាមិនទៅសិនកាល់គូតបាទតែនេះមកបើជាសស្អាតណាស់មកពីរ៉ៃផ្លៃភ្នែកឃើញខ្ញុំទៅអោពួកអាឈុកហ្នឹងឯងមកបែបខ្ជូរទៀតហើយម៉ាក់ Justin ចាំប្រមូលឈុតមុខយ៉ាឥឡូវសៀមអ្នកមួយសិនចាំប្រមូលឈុតមុខណាស់បងអើយឥឡូវសៀមទាំងអស់គ្នាសៀមម្នាក់3សៀមបងសម្លាញ់ឲ្យខមមិនឲ្យប្រួសមកឲ្យប្រួសមកយើងមកនិយាយគ្នារឿងរីកោបការសិសិនតាត់អាលតាត់អាបើអរគុណកូនហើយម៉ាមីហើយឥឡូវយើងមកចរចាចែកចៃគ្នាសិនមិញលេងម៉ាក់កំពុងឡាយកូនយើងម៉ាក់ចុចបិទខមមិន4ឆ្នាំហើយមិនដែលតបខ្ញុំសោះហ៎ស្អាតណាស់បងញ៉ាំបាយណាស់ញ៉ាំអីបើញ៉ាំអីញ៉ាំសៀហើយម៉ាមី yes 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 ឥឡូវសៀម្នាក់3សៀ4សៀ5សៀ10សៀសិនមកអូខេអើយបងដោយសារតែខ្ញុំអត់ទាន់បានរៀបចំអីទាំងអស់បងតែបានរៀបចំអីទាំងអស់បងអើយក្អីនេះដូចជាក្អីទីកៅអូនលើតែក
យកចុះមកក្រោមមកបងឃើញមាន2តែលើមួយទៀតជំរាបសួរបងប្អូនទាំងអស់គ្នាជំរាបសួរជំរាបសួរតោះនេះរេខមមិនមួយមកបងខ្លាយឌីកូហ៎ស្គាល់ឡៃណាល្អអត់ឌីកូឌីកូហងអយ៉ាទៅសួរបងប្អូនបងក៏កោសើចទៀតក៏កោសើចទៀតហើយបងកោសើចទៀតហើយរកកោសើចទៀតហើយពោពោនៅក្នុងស្ថិតនៅក្នុងដំណាក់កាលថាប្រហែលចង់ធ្វើនៅអាគារសុទ្ធតែម្ដងឬក៏ចង់ធ្វើនៅផ្ទះនៅអាគារសុទ្ធនៅអាគារសុទ្ធក៏មិនយ៉ាងនៅផ្ទះវិញមកញ៉ៃញ៉ៃតែដឹងតែញ៉ៃញ៉ៃព្រោះបងប្អូនមកពេញហ្នឹងអត់មានរឿងអត់ញ៉ៃញ៉ៃទេតែខែ2ភ្លៀងអត់បងបាទភ្លៀងអត់អូបើសិនជាខែ2អត់ភ្លៀងទេអត់ភ្លៀងទេខែ2ខែ2ចូលខែចាប់ផ្ដើមក្តៅខ្លាំងហើយចូលដំណាំចិនអូខែចូលដំណាំចិនមានភ្លៀងមកពីណាខែ2នៅកក់ខែណាកក់ខែអូក៏ប៉ុន្តែអារម្មណ៍របស់អូនបើសិនជាធ្វើបើអត់ភ្លៀងអូនជួយចាត់កម្មវិធីបាប់រ៉ូមែនទិកអត់មានតពូលណាអត់មានតពូលណាហើយរៀបមិនចែកដល់នៅថ្នាក់ហ្នឹងទៅដល់ខែ2មិនចែកដល់ថ្នាក់ភ្លៀងទេបងគិតចឹងណាមិនចែកដល់ថ្នាក់ភ្លៀងក្នុងខែហ្នឹងទេព្រោះវាកម្របងអរំបងបើសិនជាកម្មវិធីផ្សំផ្គុំអានឹងអូនចង់ឲ្យទៅអាគីពេញហួតនឹងដែលវាមើលមកដូចនេះហ្មងដូចនៅអឺរ៉ុបហ្មងហ៎ប៉ុន្តែបើពេលញ៉ាំអូនចង់បែបនេះចេះដោយសារតែបើយើងញ៉ាំហាវីលវាក្តៅអូវាមានតិចណាវាទៅជាក្តៅវិញខែហប់ញ៉ាំច្រើនញ៉ាំច្រើនគឺមិនតិចទេបើសិនយើងនៅក្នុងវាសិនមានសិនតិចអ្នកដែលក្តៅជាងគេគឺបងបងធ្លាប់មានបបិសោដែរគាត់មានបបិសោចូលញ៉ាំកម្មវិធីគេអង្ការគេនៅខាងក្រៅដែរនោះគឺបាយយកជោគអាហ្មងដោយសារតែវាក្តៅលើច្រើនទៀតចាញ់ក្នុងសិនជ្រាក់ទេញ៉ាំមួយធម្មតាទេយើងត្រូវមានគ្រឿងស្វឹងគ្រឿងអីចឹងអូក្តៅចឹងធ្វើនៅអាគារនឹងទាំងអស់ហ្មងចឹងតែសម្រាប់បងប្អូនគេយើងមកពេលមួយដើម្បីអង្គុយភាសាគ្នាក្នុងអ្នកផ្ទះយើងទាំងអស់គ្នាអាហ្នឹងបើចង់ភាសារឿងហ្នឹងយើងអាចគិតតែពីអ្នកហើយភាសាគ្នាតែពីអ្នកហើយចឹងជារឿងមកហើយអត់បានឆ្លងកាត់ពួកគាត់ខុសត្រូវអីមានការទៅតែសួរនាំគ្រប់គ្នាទាំងអស់ហ្នឹងចាប់បងមកអូនថាកូនឯងកែពីអ្នកកូនឯងធ្វើអីពីអ្នកកូនឯងសុខចិត្តទៅកូនឯងធ្វើទៅមកដឹងទេក្រែងស្អីមកគ្នាយើងមិនអាចកាត់ទៅពីអ្នកកើតទេចឹងចឹងកម្មវិធីអញ្ជើញភ្ញៀវរាប់ពាន់អ្នកអូនតាំងចិត្តអញ្ជើញតាមបន្តិចអ្នកទេមែនទេមែនអ្ហ៎យ៉ាអូនតាំងចិត្តអញ្ជើញបើពិធីផ្សំគុំមនុស្សអូនបើកហ្មងណាគេស្រឡាញ់អូនចូលរយសេរីពិធីផ្សំគុំក្នុងព្រះចូលដល់សេរីស្រឡាញ់អណិតមេតាខ្ញុំចូលដល់សេរីយើងត្រៀមអាហារសម្រន់សម្រាប់គាត់យេមានអាហារសម្រន់មានភេសជ្ជៈសម្រន់សម្រាប់បងប្អូនតោះគ្នាបើកឡើងដូចកាហ្វេ
ដូចតកោចឯងចឹងណាចាពេលផ្សំគុំនឹងយ៉ាបងអត់ខ្លះអត់យកពាក្យថាផ្សំគុំមែនដូចបងប្អូនមើលក្នុងរឿងវាចូលទៅស្បត់ទៅនឹងដូចសាច់គ្រីស្ទៀនណាបងយ៉ាបតែបើថាពេលញ៉ាំអូនអត់ហៅឈីច្រើនអត់ហៅថាតាប់ស្រាប់តាអ្នកដែលយើងគិតថាពីច្រើនមែនបើថាក្នុងក្នុងការគិតចំបានមែនតោះ50បានទេ50តោះ50តោះយ៉ាមួយនេះប៉ុណ្ណឹងក៏ស្រួល50បានក៏កុំឲ្យខាច់មើលអស់គាត់អន់ចិត្តអារម្មណ៍អូនគឺអញ្ចឹងណានៅពេលដែលយើងអត់បានទៅសេហាយគាត់អស់គាត់អន់ចិត្តហើយបើយើងទៅសេហាយបានគ្រប់គ្នាចប់បណ្ដោយអរុទេជីវិតនេះញ៉ាំហើយអស់ហើយអូនលីលីញ៉ាំអូននៅសុំតូហីម្ដាមដើរម្ដាមដើរអូយច្បាស់ចាអូសត្វថ្ងៃនេះស្អាតដូចសាពណ៌អាវអូនសាពណ៌អាវអរគុណអូដល់ថ្ងៃទី1ពណ៌អាវទី2ពណ៌សក់អានេះបងសក់កម៉ៅសក់កម៉ៅយេសភាពយេអូនត្រាំជាមួយពណ៌សក់ចាស់ហ្នឹងអូនឆ្លោះកញ្ចក់ហ្នឹងណាអូនហឺសើចបងតើបានទៅមើលអាហលធំហ្នឹងផងនៅបឹងស្នោតើបានទៅមើលផងយេមើលហើយគៀកណាក់ទឿនហើយគៀកមែនទែនតើគៀកមែនទែនយើងឡាស់ហ៎បងអរណាស់អរគុណអូនអរគុណអរគុណហើយអូនជម្រាបសួរបងជម្រាបសួរទាំងអស់គ្នាដែលចូលមកអរគុណសម្រាប់ការសៀទាំងអស់គ្នាអរគុណសម្រាប់ការសៀអរគុណមែនទែនអូយលេងហ្គេមមួយថ្មកំពុងអស់កន្លែងថត content តបហើយអូនអើយលេងហ្គេមអីម៉ាក់អើយ speed ដល់ចាស់ខ្ញុំ speed តខ្ញុំអាយុ80 80ខ្ញុំនឹងអង្គុយ live ពីអ្នកតាខ្ញុំអើគ្នាអូនយ៉ាឃើញតាសៀវមកអីឃើញថាបាត់បងប្រុសទៅណាដែរតែឯងងប់តំដល់ហ្នឹងឯងជិនពោមកស្រែកគ្នាចាក់កណ្ដាលស្រឡាញ់រឺរឺរឺចាគេអកូនអូនអកូនបងឃើញតាស្រីពេជ្រឃើញសុំតោះខ្ញុំអានអត់អស់បងអាឡៃតែប្រាក់សាគ្នាមិញជូនពោចាអរគុណបងចង់បានជុតមុខអូខេអូនឆាត់ចុះ paper គាត់បានថប fan ហើយមមីវ៉ាវខែនេះភ្លៀងណាបងភាពជុំប្រែថាម៉េចខ្ញុំចង់និយាយថាជុំអូខ្ញុំមានការឆ្នាំនឹងណាបងប្អូនឆ្នាំក្រោយតើខែឆ្នាំក្រោយតើខែ2ឆ្នាំក្រោយតើស្រេចស្បែកមុខសងសាមមីណាណែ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 យើងលុយមើលមុខចង់សាញុំចង់តែឃើញមកដែរម៉ាក់វ៉ែលខាំអូនមកបានតាអរគុណបងសុស្ដីបងសុស្ដីសុំតោះខ្ញុំអានលតាន់សុំតោះមកដែរបងចង់ឃើញថ្ងៃហ្នឹងអូវ៉ែលខាំអូនដូចខ្ញុំនិយាយជុំមិនជាការនិយាយលេងទេថ្ងៃផ្សំគុំដល់គៀកជាមួយខ្ញុំគៀកកម្មវិធីខ្ញុំជួបជាមួយនឹងលោកគ្រូកងវិលសិនថាគាត់នឹងរៀបចំពិធីផ្សំគុំម៉ោងប្រហែលហើយត្រូវថ្ងៃទីប្រហែលបានច្បាស់លាស់ខ្ញុំអាប់ជូនអាប់ដេតជូនអ្នកនរគ្នាមួយសារទៀតហើយយើងបើកអរគុណចូលរួមដោយសេរីហ្មងយកកណាត់5000នាក់តែបើលើស5000អាចអត់ចូលបានទេអញ្ចឹងណាបងព្រោះអាគីគេអាចឲ្យចូលលើនឹងទេបងផ្ទួអាគីគេមកអញ្ចឹងឲ្យចូលដោយសេរីដល់សិនទាំងអស់គ្នាមានក្តីស្រឡាញ់ចង់ទៅចូលរួមជូនពរអញ្ចឹងណាអត់បាច់ចង់ដៃអីទេបងប្អូនចា៎មានតែកូនកាទូចមួយទៅបានសบายចិត្តទេកាងគៀមផ្ទះហ្នឹងបោយពីគៀមផ្ទះហ្នឹងក៏បានដែរខាងប្រុសនិយាយត្រូវតាមប្រប្រែងនៃអីគេបងមិនមានបងនិយាយគេភ្លេចបាត់ហើយបងប្អូននិយាយគេមិញបងគាត់
និយាយគេប្រប្រៃណីតែអញ្ចឹងខ្ញុំភ្លេចបាត់ហើយចិត្តប៊ឺស្ដេខ្ញុំហើយសុំកាដូផងមីញោមីស៊ីកូនអត់ឃើញការខែពីអូនស្ដាប់ប្ដីទៅអូនស្ដាប់តើបងស្ដាប់ស្ហេតអត់ស្ដាប់ហេអរគុណបងអរគុណអរគុណបងអរគុណអូអត់ទេស្រាញ់គាត់ត្រង80ឆ្នាំហើយបងខ្ញុំកូនសិស្សម៉ាក់ខ្ញុំតាសុស្ដីម៉ាក់ខ្ញុំកូនសិស្សម៉ាក់ខ្ញុំតាអីគេសុស្ដីម៉ាក់ម៉ាក់កូនសិស្សម៉ាក់ខ្ញុំអីអញ្ចឹងគាត់ចង់និយាយអញ្ចឹងអីខ្ញុំកូនសិស្សម៉ាក់គាត់សួរម៉ាក់គាត់មកខ្ញុំគិតច្រឡំសួរម៉ាក់អូនខ្ញុំគិតច្រឡំអត់អូនតាមមួយនឹងរៀងគិតច្រឡំអត់សុំចូលរួមផងអូស្វាគមន៍អូនខ្ញុំអត់និយាយលេងទេខ្ញុំបងអ្នកនរនេះចូលរួមមែនតាអ្នកនឹងយើងគឺនិយាយការពិតមកមកយើងដកអូន40 clip អូនឡើងអស់ power លីនេះអូទឹកបំកឡុកបំស្រស់អូនញ៉ាំមើលញ៉ាំមើលចាគេប្រពន្ធថាក៏ធ្វើអីសួស្តីទាំងអស់គ្នាអូនសួស្តីតែការលឿនលឿនលឿនអូនចាខ្ញុំគឺលឿនហើយខែ2ឆ្នាំក្រោយហ្នឹងជិតផ្លេចខ្លួនដល់ហ្មងបើតែគិតថាខ្លួនឯងនឹងការអត់មកអត់មកចឹងនិយាយមែនណាក៏ចឹងអូអត់មានផែនយប់គេអត់មានទេណាគេមិនដឹងបងអត់មានហ្មងអត់មានអត់មានផែនអត់មានឯថាត្រូវការយុប៉ុណ្ណេះប៉ុណ្ណេះចូលកាន់ទីពេលល្ងាចបងកាន់ទីពេលល្ងាចអត់ទាន់ច្បាស់អូនប៉ុន្តែអាចនឹងប្រហែលជានៅកន្លែងដដែលប៉ុន្តែគាត់ថាយើងកំណត់យើងមានតែបើកឲ្យចូលទៅពេលព្រឹកហ្នឹងហើយពួកកាន់ទីពេលល្ងាចគឺជាកម្មវិធីដូចការធម្មតាដូចគេសុំមុនអញ្ចឹងទេកាន់ទីពេលល្ងាចអូទៅយប់ហ៎ទៅយប់ទៅគេហៅញ៉ាំការងារមែនកាន់ទីកាន់ទីញ៉ាំការធម្មតាដូចជាទូទៅជាបងយើងធម្មតាបានមានជើងសបុតជើងអីអញ្ចឹងទៅហើយពួកខ្ញុំនិយាយគ្នាថាខ្ទង់ប្រហែលជា500អ្នកទេបងប្អូនអញ្ចឹងវាអាចយក50តុកតែមកអ្នក50តុកបាទ50ខាងអូនចំណើខាងបងសរុបទាំងអស់ឬមួយក៏មកអត់ទេតែខាងអូនតាអូខាងបងប្រហែលជា10តុកអីទៀតហ៎សង្សារបងឈូតាយាយមែនសង្សារបងសង្សារបងស្អីសង្សារបងប្រុសអូនតែពីខ្ញុំកែមុខក្រេមកហុងសុយតែបានប្រុសក្មេងទៀតតាំងពីកែមុខកូរ៉េមកហុងសុយតែបានប្រុសក្មេងបងអូននេះឈ្មោះឈិនធីរិតអូនប្រើសម្ដីឲ្យមានសុជីវធម៌បន្តិចនៅក្នុងខមមិនណាអូនប្រើសម្ដីបែបមនុស្សដែលធ្លាប់ទទួលបានការសិក្សាកុំប្រើសម្ដីបែបហ្នឹងហុកក្មេងគេបងខ្ញុំ6ឆ្នាំខ្ញុំមិនមែនក្មេងទេបងអូនខ្ញុំជិត40ហើយនិយាយតាក់តាក់ណាមានន័យថាម៉េចបងអូនម្ដាមដាអនបធ្នាក់បតាក់ប្រុសក្មេងគាត់មិនអន់ដល់ថ្នាក់ដែលបងនិយាយអញ្ចឹងទេបងស្គាល់ម្ដាមហើយតែគាត់មនុស្សបែបណាសុំមានសុជីវធម៌បងពេលដែលបងចូលមកខមមិនបែបហ្នឹងវាធ្វើឲ្យគេវាយតម្លៃកម្រិតបបធម៌របស់បងនិងការអប់រំរបស់ឪពុកម្ដាយបងថាមានកម្រិតបែបណាអញ្ចឹងមុននិយាយស្ដីបងគិតឲ្យមែនតែនមិនមែនជាតែចូលមកនិយាយទេនេះបងសុំទឿនចង់ឲ្យមកមីម្លេងសៀមរាបសៀមរាបដូចជាយើងដូចជាអត់ទាន់បានទៅណោះ
អូនអូនចាំតែមានរវល់អីនៅស៊ីហៀបចង់រវល់បតិមីទៅជីតូអត់ដែលចូលគ្រប់ទេហ្វេនហ្វេនជប់លេងអស់ឡើងហើយអូរវល់មែនតើគណចំតូអូនអើយបើសិនជាណៃដឹងអហ្វេនហ្វេនម្ដងក៏ដឹងថាគាត់រវល់ប៉ុណ្ណាណាណៃនឹងជប់ខឹងហើយនឹងជប់អន់ចិត្តតែម្ដងអាយឃើញនេះខ្ញុំហាមមកអរួយតែសោះមកធ្វើជាគាត់វិញថ្ងៃនេះគាត់ថតប្រហែលឃ្លីប40ឃ្លីបឯង40ឃ្លីបតែម្នាក់ឯងទាំងថៃទាំងខ្មែរយេទាំងថៃទាំងខ្មែរខ្ញុំចូលមកជួយគាត់បានខ្លះខ្លះទេចាំបងប្អូនដឹងថាគាត់រវល់ប៉ុណ្ណាគាត់មានបន្ទុកខ្លាំងប៉ុណ្ណាគាត់មានរឿងដែរគាត់ឈឺក្បាលខ្លាំងប៉ុណ្ណាបងប្អូនប្រហែលជាឡើងខឹងគាត់ហើយស្លែងបងទាំងពីរអរគុណអូនអរគុណបងសាវរាទេកណាត់គ្នាមើលបងបងកណាត់គ្នាមើលបាទស្អាតឲ្យសំគ្នាទៀតអាយដលបាទអរគុណតិចភ្លេចខ្ញុំទៀតទៅអត់ភ្លេចទេឲ្យចាំមកមិនបងណែដាក់រូបផងនឹងឯងតើរូប profile ខ្លួនឯងមិនដាក់ផងឲ្យបងចាំបងមិនចាំអូនមកបានអូនកម្មវិធីផ្សំគុំខ្ញុំបើកឲ្យបងប្អូនចូលរួមបានចូលបានសេរីសូមចូលរួមកម្មវិធីដែរមកម៉ាក់ដាចូលរួមបានអូនមម្មីក៏ស្អាតបងក៏ស្អាតសងគ្នាណាស់បាទអរគុណច្រើនអរគុណរៀបចំកម្មវិធីនៅណាសម្រាប់កម្មវិធីថាសួស្តីអូនបានសួរអីឡើយអីឡើយអូចុះទៅណាចុះទៅគួយលេងកម្មវិធីពួកយើងធ្វើនៅពេញហួតបឹងស្នោបងប្អូនអាអាហលធំបាទសម្រាប់កម្មវិធីពេលព្រឹកសម្រាប់កម្មវិធីពេលយប់ពួកយើងនឹងពងពិចារណាគិតគ្នាឡើងវិញថាយើងគួរទៅហកកន្លែងណាដែលអាចនឹងកន្លែងតាលេងចឹងណាបងប្អូនតែយើងអត់ទាន់ច្បាស់បងរីសុំឲ្យឆ្លាញ់ម្ដងឲ្យបានច្រើនច្រើនបាទបាច់សុំទេអូនបងឆ្លាញ់ច្រើនច្រើនមើលការពៀក៏ត្រូវច្រើនច្រើនបាទកម្មវិធីទទួលភ្ញៀវជួលតន្ត្រីកក្រុមណាមអូអានឹងចប់មកដំមកហើយបាទថ្ងៃនេះចប់មកដំតន្ត្រីអីស្អីគេកែគេដំមកដំមិត្តភ័ក្ដិបងណាច់យោបើធ្វើម៉េចបើមិត្តភ័ក្ដិមានបើកអាហ្វែដូចគ្នាហើយឥឡូវបើយកដំជាប់ប៉ទុកណាអូមែនអីក៏ entertainment គេនេះអញ្ចឹងនៅក្នុងការសម្រេចចិត្តបងប្អូនអើយអើជាពីអ្នកអូចាសាចិត្តល្អទៀតបាទអរគុណជូលៃដនអរគុណចដានិយាយព្រោះម៉េះបាទគាត់និយាយព្រោះគាត់ម៉ាំងតាពេលគាត់ប្រមូលផលិតផលនេះគាត់ឡាយគាត់ឡាយផលិតផលណាបើថាជានិយាយទូទៅគាត់អូយគាត់និយាយព្រោះដោយសារតែប្រមូលផលិតផលយើងមិនអាចនិយាយមួយមួយស្លូស្លូបានទេបាទដាក់ colossi នេះដោះសាច់ចំហខ្ញុំបានអត់អូខ្ញុំបានធម្មតាបងហើយអ្នកដោះសាច់ចំហ100អ្នកដោះសាច់ចំហ90អ្នកអត់មានអ្នកដោះទេដោះតិចដោះខ្លាំងតែតាមអាហារណាញ៉ាំញ៉ាំប្រភេទ bad food អាសាច់ចំហខាងក្នុងវិញហ្នឹងចាប់ដល់ហីធំញ៉ាំໄວដែលល្អចាប់ដល់ស្វិតវិញឯងអញ្ចឹងហ៎យេមកមីនិយាយព្រោះបាទអរគុណមកមីថែមវិញហត់ហត់ប្រើអញ្ចឹងបានរៀងស្អាតមែនអូទំជួបបានហាត់2ថ្ងៃទេបងប្អូនអើយ
ពីថ្ងៃគុតពីថ្ងៃគុតគាត់មានរៀងស្រាប់បងប្អូនគាត់មានរៀងស្រាប់ដល់មួយគាត់ប្រយ័ត្នរបបអាហារហើយគាត់ដល់ពេលត្រូវតមគាត់តមអញ្ចឹងរៀងគាត់នៅថារក្សាបានណាបងប្អូនយើងមិនអាចញ៉ាំទៅតាពីបានទេសូមគ្នានៅបងបាទអរគុណជូនមកបងមួយឈុតប្រមាណ150,000 510,000លុយខ្មែរបើណាញ់ចៃទៅមកខ្លងតែ $9 ទេអូនមុខយើងស្អាតមួយសិតមកចាបងអីបោះបងស្រីនេះផ្ទះសំណាក់អេសានជើងភ្នំអ่ะបោះហោប្រពន្ធមកខៃអូយល់សួរបងសួស្តីសួស្តីសូមព្រះអាចារ្យបាទអរគុណកាន់នេះហៀងខ្សោយតាំងពីនេះអើមិនសើលះមកនេះអត់ប្រខត់ខត់ចាតើទៅឡងល្បើយហ្មងបតែឆ្លៀតលេដូចតែនឹកអ្នកទាំងអស់គ្នាចឹងទៅបងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នារីខមមិនពាក់ព័ន្ធជាមួយនឹងកន្លែងនេះគាត់ដូចតែយើងអត់ស្គាល់ហ្នឹងឯងបងខ្ញុំដាក់ខបសិនថាចង់ឲ្យបងអូនរីខមមិនកន្លែងនេះគាត់តិចខ្ញុំអត់អមនេះគាត់ខ្ញុំអត់ចង់បដោតអាគេហៅថាចំណាយទៅលើនេះគាត់ការស្រស់ដែលវាចោលបងអូនសុខចិត្តអារម្មណ៍អូនហ្មងឯងសុខចិត្តយកអាការជួដែលឥឡូវគេទៅនៅបោះការជួដែលដូចស្រស់ហ្នឹងស្អាតទៀតហើយវាអត់ស្វិតធម្មតាយើងត្រូវដឹកគាត់ទុកមុនមិន3ថ្ងៃអីហីដល់កម្មវិធីវានៅតែស្អាតហ៎បងយ៉ាហើយមកលិចលងបងប្អូនស្គាល់អត់គ្រីខមមិនមួយមើលអើងចឹងបាច់សួរបងទេតាំងតយោអណារដែលវាទៅណាយតិចហើយកំរីកំរីណាសុំ$5សុំ$5ហើយដល់ fan យូហើយថ្មិចបងដឹងថាណៃ fan យូហើយថ្មិចដឹងបងអត់ដឹងសាក់ទាំងពីរហើយសុំគ្នាខ្លះណែបាទអរគុណនៅក្នុងជំរឿអូនៅក្នុងជំរឿពួកគាត់សិតតអ្នករាប់អានល្អល្អដល់ពេលអញ្ចឹងពួកគាត់មិនអ្នកយើងពិបាកយើងយកមួយអត់មួយអត់កើតអញ្ចឹងពិបាកឥឡូវយើងដាក់3ឆាកមើលកន្លែងបុកអ្នកជំនាញចូលគ្នាហ្មងបុកអ្នកជំនាញគ្នាចូលគ្នាដាក់ play 3ក្រុមហ្មងឲ្យតែមានតែមួយមើលសួស្តីមកគួរឆ្លងបាទសួស្តីទាំងអស់គ្នាអរគុណសម្រាប់ការឆ្លងសំភារអាចារ្យអរគុណអូនខ្ញុំជួយនិយាយរហូតដែរនឹងម៉ាក់ថាម៉ាក់គាត់រវល់អ Top fan លើយើងខំណោឃើញអត់ថ្ងៃនេះអូនអត់ថៃច្រើនថាលើបាត់ថៃហងខ្មែរផងបាទអន្តិញថ្មនឹងកេងឯងបងគាត់ក្រោកពីរៀនគាត់ត្រូវក្រោកទៅរៀនព្រឹកបងមិញមកគុតណៃហើយហីម្ដងមានប្រម៉ូសិនសាប៊ូដាកូឡាស៊ីអត់លើគាត់ដូចជាអាសោសាប៊ូដាកូឡាស៊ីសាប៊ូជាងឈ្មោះនេះអូដាកូឡាស៊ីដែរដាកូឡាស៊ីសតអូខេវីតាមីនឡើងកន្លោដាច់ស្តុកម្ដងមកក្រុមម៉ែផាត់ធម្មតាទៅស្អាតជាងពេលដែលយើងថតបនដឹងអូនយើងត្រូវផាត់ឲ្យដិតសម្រាប់ថតបើសិនជាយើងផាត់ធម្មតាវាស្ប៉េះវាស្ប៉េះចុះទៅពេលយើងចេញពីថតយើងចូល live នេះវាឃើញចម្ពោះជាងវាដិតសួស្តីបងតាពីបាទសួស្តីមួយអាទិត្យមុខដូចវារីឡាក់ឈូតអាទិត្យហ្នឹងហើយបងអាទិត្យហ្នឹងហើយបងឈ្មោះមលៀនឈ្មោះហ៎
ស្អាតណាស់បងបងបាទអរគុណម៉ែដាំដាណែប៉ិនហ្មងណាទៅសេមានបំណងឲ្យខុសឬក៏សេខុសខ្លួនឯងខ្ញុំសូមធ្វើ BA ផ្ដាច់មុខតែខ្ញុំអត់យកលុយទេខ្ញុំយកតែបាយ3ពេលទេស្វែងពួកបងតាំងពីណាព្រោះសំដីពួកបងតាំងពីមានសិលធម៌និងនិយាយស្ដីមកគួរឲ្យស្រឡាញ់អរគុណអរគុណច្រើនបងគាត់ចេញមកញុំញ៉ាំញុំញ៉ាំក៏បានមកអង្គុយចិត្តចឹងដែរបាយបាយហើយដាលីងចេញមកបាទខ្មឺតខ្មឺតទៅបងគាត់ខ្មឺតឲ្យសំដីបាទញ៉ែញ៉ែចាប់ហើយអួតអួតបាទខ្ញុំប្រុសសង្ហាបងប្អូនខ្ញុំប្រាប់មួយឬមួយជីវិតរបស់ខ្ញុំអាមួយជីវិតរបស់ខ្ញុំសោកបំផុតមនុស្សអួតហើយនឹងមនុស្សខ្វះសុជីវធម៌ខ្ញុំសោកពីមុខនឹងណាបងប្អូនដូចខ្ញុំអត់ណាគេដូចខ្ញុំខមមិនមួយមកមនុស្សអួតហើយនឹងមនុស្សខ្វះសុជីវធម៌ខ្ញុំសោកបំផុតខ្ញុំទៅលើគេអួតខ្ញុំចង់សោកខ្ញុំចង់សោកសុំរហូតនោះណ៎ណាយនិយាយចឹងមើលគូនឹងសំខាន់ណាគេមកស្ដីឲ្យតែខ្ញុំហ្មងអឺគេខមមិនទេថតដូចគូឯងអីគេថតដូចគូមានតែគូឯងនេះគូឯងហ៎ខ្ញុំធ្វើអីបងប្អូនចិត្តសុំមិនដល់ឆ្ងល់ឡើយងាកសុំងាកសុំបងប្អូនខ្ញុំបាត់អីចឹងកូនបងប្អូនសុំរហូតនេះកូនខ្ញុំខ្ញុំធៀបយក2ទៀតសុំរហូតហ្មងចិត្តឲ្យអស់បាត់អីចឹងកូនក៏ប៉ុន្តែមានហ្គេមសម្រាប់បងប្អូនលេងឲ្យបានរង្វាន់ផលិតផលពីយើងតាបងប្អូនចូលលេងហ្គេមទៅយើងប្រកឱកាសក្នុងការលេងហ្គេមប៉ុន្តែបើថាឲ្យមកនឹងឲ្យមិនខ្ញុំបងប្អូនបងឲ្យមួយអត់មួយទៅមិនកើតហើយបងឲ្យបងប្អូនទាំងអស់ពួកខ្ញុំរកស៊ីមិនកើតបងប្អូនអញ្ចឹងឯងទីកាប៉ាត់ឡើងខ្ញុំបញ្ជាក់មួយទៀតបងថប់ហ្វេនទាំងអស់ខ្ញុំសុំទោសមែនទែនយើងអត់សឹកបានចូលគ្រប់ខ្ញុំព្យាយាមចូលបានច្រើនបើតាមដែលអាចធ្វើបានដោយសារតែមួយយប់នេះយើងត្រូវរៀប event ទាំងថៃផងទាំងខ្មែរផងអញ្ចឹងវាធ្វើឲ្យមានការនេះមែនទែនហ្មងបើមានញឹកខ្លាំងមែនទែនសួស្តីម៉ាដាំដាបងសូមសរសើរបងអូនស្រីនៅខាងនៅក្រៅស្អាតមែនអូនចាំទេបងថតជាមួយអូនក្នុងកម្មវិធីអ្នកគ្រូឌីសាឌីសរ៉េតឌីសរ៉េតដែលជាអ្នកសិល្បៈជំពោអូនជួបតាសេចក្តីសុខរកស៊ីមានបានហេងហេងបងទាំងពីរអរគុណបងចាបងបងព្រមគឹមជួនអញ្ញុំចាំអត់អស់បងនៅសារថ្ងៃហ្នឹងបងក៏សុំថតច្រើនពេកអត់ដឹង